កាលណាលោកយាយលោកតាយើងស្ដាប់ធម៌យើងស្ដាប់អំពីសិលបន្តអំពីថ្ងៃមុនសិលយើងបានយល់ពាក្យថាសិលប្រែថាប្រកដីឬក៏ធម្មតាឬក៏ទម្លាប់ហើយសិលប្រែថាកំពូលនឹងយើងស្ដាប់ស្ដាប់ហើយសេរៈមកពីពាក្យថាសេរៈសិលប្រែតាមអត្ថទេសេរៈថោសីលំសិលនឹងគឺប្រែថាចំងដើម្បីសួរស្ដាប់សិលមានន័យថាកំពូលឥឡូវនេះយើងស្ដាប់ពាក្យមួយម៉ាត់ទៀតលោកពោលថាសីសត្វថោសីលំនេះសិលមានសេចក្តីថាក្បាលនេះសីស័កថាក្បាលហ្មងក្បាលចុះក្បាលអីបើយើងទូលឲ្យស្រួលងាយស្ដាប់ទៅថាក្បាលនៃសេចក្តីល្អនិងសេចក្តីសុខសេចក្តីចម្រើនគ្រប់យ៉ាងសេចក្តីល្អសេចក្តីសុខចម្រើនគ្រប់យ៉ាងគឺមានសិលនឹងជាបច្ច័យមានសិលជាគ្រឿងប្រព្រំប្រៀបដូចជាមនុស្សជើងនេះចាប់ពីចុងសតវត្សជើងរស់នៅបានអាស្រ័យក្បាលនេះអាស្រ័យក្បាលព្រោះក្បាលនេះស៊ីមាត់នឹងក្បាលអាហារយើងដឹកចូលទៅទៅពីទៅវាវាឆ្លងកាត់ម្ពងកចូលទៅក្នុងក្រពះតាមមាត់មាត់នឹងក្បាលដង្ហើមដកចេញចូលនឹងក្បាលបើសិនជាគ្មានក្បាលមិនមានជីវិតទេគ្មានមនុស្សណាកើតឡើងមកក្បត់កកហើយរស់ទេនឹងយើងពីរឿងទឹកដែលយើងឃើញអស់គ្នាសូមបីសត្វបេរិឆានឆ្កែឆ្មាលក្ខនឹងលក្ខអស់ហ្នឹងក៏វាអាស្រ័យនឹងក្បាលបើគ្មានក្បាលទេគឺមិនអាចរស់នៅបានទេព្រោះនេះប្រដាប់ឃើញប្រដាប់លឺប្រដាប់ខំខ្លិនទំពាស៊ីលឿនចូលអញ្ចឹងរាងកាយទាំងមូលដែលខំខត់ប្រព្រឹត្តទៅបានក៏អាស្រ័យនឹងក្បាលយ៉ាងណាកុសលផលទាំងអស់កុសលធម៌ដែលកើតឡើងអំពីចម្រើនសមាធិហើយសមាធិធម៌ឬក៏ចម្រើននិព្វានណាដែលវាកើតឡើងហើយចម្រើនឡើងជាភយុភាដោយអាស្រ័យនឹងសិលដូចគ្នាអញ្ចឹងយើងអាចប្រែថាក្បាលកុសលណាក្បាលកុសលក្បាលកុសលហ្នឹងបានន័យថាធម៌ជាប្រធានគឺដើមចមណែនាំឲ្យកើតអស់សិលជាហេតុហើយជាគ្រឿងរក្សានេះហេតុហើយជាគ្រឿងរក្សាកុសលធម៌ឆ្នាក់សមាធិក្តីកុសលធម៌ឆ្នាក់វិបស្សនាក្តីវាកើតឡើងតតែមានសិលនឹងជាហេតុតទៅសង្រួមបានចិត្តស្ងប់កើតបញ្ញាហើយដល់មានសមាធិកើតឡើងហើយមានបញ្ញាកើតឡើងហើយសិលជាគ្រឿងប្រក់ព្រំទៀតបើគ្មានបើសិនជាបានសមាធិហើយធ្វើឧបាសនាហើយមិនខំប្រឹងថែទាំ
តើរបស់ផងខ្លួនទេសមាធិនោះនឹងដាច់ទៅវិញវិបស្សនានឹងអស់ជីវិតទៅវិញណាសមាធិវិបស្សនានឹងអស់ជីវិតទៅអាស្រ័យនឹងសិលដាច់យើងនៅក្នុងសម័យខ្លះដូចនៅក្នុងកាហ្វេមានកលតិសិទ្ធនីមានតបខ្លះតែលោកកាន់សិលបរិសុទ្ធនៅក្នុងព្រៃហ៎ដូចជាហេរ៉ាតបអីគឺថាដល់ហុកធ្វើសិលបានធ្វើសមាធិធ្វើពេញហុកបានតែដល់ពេលចូលស្រុកវិញវាអាស្រ័យនឹងរូបារម្មណ៍ជាទីគ្រប់ចិត្តព្រៃអនឹងមេធនធំជាមួយនឹងមហេសីស្ដាច់ទៅក៏ដាច់ទៅខុសលែងមួយនឹងសមាធិដាច់ដល់ទៅវិញដាច់ទៅអស់ណាអញ្ចឹងបាននេះទៅសិលជាហេតុកើតឲ្យជាគ្រឿងរសាអញ្ចឹងសូមបីតប្រះរយៈទាំងឡាយសោតាសកតិអនាគិរហិតសត្វតែជាអ្នករសាសិលហូតគឺថាមិនមែនតែប្រតិជននេះសំបីតែឆ្នាក់សោតាសកតិអនាគិរហិតនេះលោករតសិលបរិសុទ្ធជាវិសេសសំបីប្រារយៈដែលលោកអស់កិលេសហើយដូចជាប្រសានពុទ្ធសរិយបុព្វមុគលៀនប្រារហន្តជាសាវកទាំងអស់ដែលលោកអស់កិច្ចសិក្សាហើយក៏លោកនៅតែមានសេចក្តីសង្រួមរហូតចូលគ្នានឹងបរិយទានវិសលយើងសាលំធំអញ្ចឹងពាក្យថាកុសលមួយម៉ាត់នេះគឺសេចក្តីល្អដូចជាលោកយាយលោកតាបកណាដែលខំប្រឹងចម្រើននៅអាណាបានស្ទេនដង្ហើមចេញវែងដឹងចូលវែងដឹងពេញខ្លីដឹងចូលខ្លីដឹងរហូតដល់ស្ងប់នេះដែលតាមមានសិនជាហេតុជាដើមចោមទើបបានធ្វើខ្សោយបុណ្យកូនកើតបើសិនជាគ្មានសិលទេចិត្តនឹងកើតបុព្វលិសារីនឹកញាប់ញ័ររវើរវារសាប់រសល់មិននៅក្នុងធម៌នឹងទេអញ្ចឹងដើម្បីបានគុណធម៌ទាំងអស់នោះគាត់តែស្រឡាញ់សិលនិងសិក្ខាបទទើបបានរស់រៀនមានជីវិតបានទើបបានចម្រើនឡើងបាននឹងសិលនឹងសិលជាក្បាលនៃសេចក្តីល្អជាកំពូលនៃកុសលធម៌ជាហេតុនាំឲ្យកុសលធម៌កើតឡើងបានហើយជាប្រធាននៃសេចក្តីសុខនេះពាក្យថាសុខពាក្យថាសុខស្មើនឹងពាក្យថាសន្តិភាពស្រួលស្ងប់នៅក្នុងរាងកាយយើងបើសិនជាគ្មានសល់ទេរកសេចក្តីសុខមិនមានទេចិត្តនេះមួម៉ៅក្តៅក្រហល់ក្ហាយប្រកបដោយទោសៈជាបាបគ្រប់យ៉ាងវាផ្សេងអត់សុខទេហើយសល់នឹងកំចាត់បងទោសៈដែរកាលណាធ្វើសេចក្តីសង្រួមតាមផ្លូវកាយវិការចិត្តទៅសេចក្តីសុខស្ងប់ក่อนកាលណាអញ្ចឹងសន្តិភាពក្នុងកាយយើងតែប្រចាំសតបាទជើងបានសន្តិភាពរាងកាយយើងលោកចាត់ថាជាប្រទេសមួយប្រទេសខាងក្នុងណានេះ
ចាប់ទៅចុងសន្តិបាតជើងជាប្រទេសមួយគេហៅនគរកាយនគរកាយនេះប្រព្រឹត្តទៅបានវែងអាយុវែងណាអកោកាយនេះបរិបូរដោយភពកតមកអកោកាយនេះมันមានសត្វ័យជាគ្រឿងបៀតបៀនជាគ្រឿងបង្កាច់បងអកោកាយនេះมันបាក់ដៃมันបាក់ជើងมันខ្វិនมันខ្វង់มันខ្លង់มันកោមมันខ្ទើយគឺដោយសារតើដាក់គ្នាសើជួបខោតអស់ហើយអញ្ចឹងរៀងចាយយើងចាប់ទៅចង់សតវត្សជើងវាបានសពសន្តិភាពអាស្រ័យទៅនឹងសិលនេះសិលសំខាន់ព្រោះបានសតលោកែតក្បាលណាដូចជាសត្វពួកខ្លះដែលយើងបានកលិចទៅឃើញខ្វាក់ពីកំណើតខ្លងពីកំណើតកពីកំណើតខ្ទើយពីកំណើតឬក៏ស្វិតដៃស្វិតជើងពីកំណើតតើមកសាឃើញយ៉ាងម៉េចមិនបានចឹងថាមកអំពីពីពីវេរីនេះនៅក្នុងផ្ទៃមណាយសត្វដែលចូលទៅចាប់បដិសន្ធិនឹងមានរូបកលា3កាយដោះដងនិងភេទនេះគេស្រីគេប្រុសមនុស្សដែលកើតឡើងខ្ទើយគេដែលចាប់ដែលសន្ធិនឹងភេទនឹងអត់មានមកបរិះហ្នឹងអត់មានសត្វព្រៃអត់មានគឺកើតមកមានតែដេះដូងហើយនឹងកាយភេទអត់មានទេដែលកាអំណាចជាធរជាវរៈនឹងវាកាត់វាឲ្យផលអញ្ចឹងកើតឡើងខ្ទើយមកអ្នកដែលកើតឡើងខ្វាក់ពីកំណើតបន្ទាប់ពី35ថ្ងៃមកនឹងផ្ទៃម្ដាយទៅនៅកើតប្រសាទរូបនេះសម្រាប់មើលដល់ពេលហ្នឹងអត់កើតមកនឹងខ្វាក់មកវាកំណើតហើយដល់35ខែថែមទៅបន្ទាប់មកបានកើតសារបសាទបន្ទាប់មកកើតឃានបសាទជីវហាបសាទដល់ពេលយើងមានពីដាច់សិលអំពីអតីតជាតិមកប្រដាប់ទាំងអស់ហ្នឹងវាអត់កើតអញ្ចឹងមនុស្សហ្នឹងកើតនឹងខ្វាក់កើតនឹងខ្លងកោខ្ទួយខូចដៃខូចជើងមកអំពីកំណើតដែលសារអំណាចនៃពីធរនេះពីវរៈនេះឯងវាឲ្យផលក្នុងសម័យដែលកកែងរូបនៅពេលដែលកកែងរូបអញ្ចឹងបានសិលជប់សរីរៈរាងកាយរបស់យើងម្នាក់ម្នាក់ដែលចាប់ផ្ដើមឡើងកកែងបានទៅរូបរាងកាយតាមវិកលៈអង្គតៈទេសេគណៈបញ្ញាខាចៈខោសតៈធានៈជីវហាកាយយ៉ាងអស់គឺមានសិលជប់បានកើតឡើងមកជាស្ត្រីគ្រប់លក្ខណៈជាបុរសគ្រប់លក្ខណៈមានភ្នែកមកគូមានរន្ធច្បុក2មានវិជ្ជាសម្រាប់លើទីមានងាត់មានដៃមានជើងមានដេះដងមានជីវិតមានរាងកាយល្អល្អះកើតឡើងគ្រប់គ្រាន់នេះដោយសារសិលដល់គ្មានសិលអត់បានគ្រប់ទេបើមាន2អញ្ចឹងបានន័យថាប្រទេសរាងកាយបានសុខបានសន្តិភាពគ្រប់ប្រដាប់ប្រដាគឺអាស្រ័យមានសិលជាគ្រឿងឧបករណ៍ចូលទៅធ្វើចូលទៅញ៉ាំឲ្យកើតឡើងអញ្ចឹងសិលទុកដូចក្បាលសំខាន់ណាស់ហើយបើយើងនិយាយអំពីប្រទេសខាងក្រៅទៅវិញនេះ
ក្រៅខ្លួនយើងនេះប្រទេសខាងក្រៅសេចក្តីសុខសម្រាប់មហាជនសម្រាប់សង្គមវាកើតឡើងអាស្រ័យនឹងសិលសុខសន្តិភាពសម្រាប់មនុស្សតើស្រុកនោះមិនសម្លាប់គ្នាមិនបៀតបៀនគ្នាតើស្រុកនោះគ្មានចោរកម្មតើស្រុកនោះគ្មានសត្វជាគ្រឿងបៀតបៀនតើស្រុកនោះគ្មានបកគោនិយាយផគ្មានអ្នកនិយាយបង្កាច់និយាយបំផ្លើសតើស្រុកនោះមិនថប់ស្រាមិនមានជាលេឡូស្គួតវិញផ្ទៃស្មាតដៃនេះអានេះបានសង្គមមនុស្សនេះមានសុខតែសង្គមណាកើតឡើងហើយមនុស្សចិត្តតែពីសម្លាប់គ្នាចងពៀនគ្នាដឹកផ្ទះគ្នាសម្លាប់គ្នាបំផ្លាញកូនចៅគ្នាអត់បានសុខទេក្នុងសង្គមនោះលើវល់ទីងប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 ់វាកើតមកសញ្ញាស្លាប់មែនប៉ុន្តែវាឆាប់ស្លាប់ពេកណាទីទៅរស់នៅ80 90ឆ្នាំហ៎ឯងទៅតែ4 10 20ឆ្នាំសម្លាប់គ្នាយ៉ាងរំគំរំខៀលរស់សពអត់ឃើញទេមនុស្សមានតកាភ័យខ្លាចរន្ធត់ញាប់ញ័រអំពីរឿងសេចក្តីស្លាប់អត់សក្តិណែសង្គមមានចោរកម្មអត់សក្តិខំប្រឹងរកខំប្រឹងធ្វើមកតងប់នឹងបានហ្នឹងអើយការពាររបស់តើបានហើយរសារមិនគង់ទៅទៀតបន្តិចបាត់បន្តិចទៀតរួចបន្តិចទៀតផ្លន់បន្តិចចាប់បន្តិចគេរផុសឡះហើយអត់បានសក្តិទេម្ចាស់ផ្ទះម្ចាស់ក្របមានតែចិត្តភ័យខ្លាចព្រៀមក្រំដែកមិនលក់បាក់មិនលះហើយចំពោះស្រោសម្បត្តិអញ្ចឹងអត់មានសក្តិសិទ្ធិសង្គមនៅក្នុងសង្គមណាដែលមានសត្រូវច្រើនពូនពាក់តាមចាប់តាមចងយឹតយិនយិនយយីដែកអត់លក់ទេដែលលើផ្ទះថ្មរសអត់មានឡានមានកង់មានម៉ូតូដើរបដើរភ័យបដើរព្រួយបដើរកើតទុកបដើរអត់សក្តិក្នុងចិត្តយើងអត់បានសក្តិទេនៅក្នុងសង្គមណាដែលមានមនុស្សនិយាយកុហកពិបាកណាស់មនុស្សណាដែលនិយាយពិបាកដៃឲ្យទៅជាខ្នងដៃវិញធ្វើថាមិនធ្វើមិនធ្វើទៅជាធ្វើសអទៅជាខ្មៅខ្មៅទៅជាសវេទនាណាស់អត់បានសឹកទេរងទុក្ខរងទុក្ខគ្រោះកាចទឹកដីភ័យខ្លាចកើតឡើងរន្ធត់គ្រោះទៅរឿងដែលវាគ្មានសច្ចធម៌ស្រាផាត់ពូអាំវិញវាន់ឆ្លប់ឆ្លិនចាយប្រភេអសតិអស្មារតីអស់សេចក្តីក្លាហានវោវាច់ត្មាត់ប៉ុន្តែខ្លួនដេកអត់សក្តិដូច្នេះសង្គមមនុស្សតាមមានធម៌ទាំងអស់មិញអត់បានសុខសន្តិភាពទេ
អញ្ចឹងសកសន្តិភាពគេប្រែការតតែសង្គមនោះមានសិលនេះឯងនេះយើងនិយាយគំសិល5ដែលជាសិលរបស់មនុស្សសត្វនោះសកសន្តិភាពមានសិលអញ្ចឹងរូបមន្តសម្រាប់កំចាត់បង់នៅអំពើទាំងឡាយសម្រាប់កំចាត់បង់នៅពីនៅអាយុខ្លីកាប់សម្លាប់គ្នាកំចាត់បង់នៅកោរកម្មកំចាត់បង់នៅភាពខ្ទួយសត្រូវនៅការនិយាយបោកប្រាស់បង្វែរបង្វិចបំផ្លាត់និងផុតទឹកត្បងនោះគ្មានវិធីអីក៏សើជាងកម្មសល5ទេនេះរូបមន្តសម្រាប់សន្តិភាពសម្រាប់សង្គមមនុស្សនឹងសល5ដែរសង្គមណាដែលអត់មានសិលសង្គមដូចជាអត់មានក្បាលណាសន្តិភាពគ្មាននេះបើយើងនិយាយពីប្រទេសខាងក្រៅហើយតែដាច់អស់ហើយដូចដឹងស្រាប់ហើយវាអស់ហើយតែ5ហ្នឹងមនុស្សម្លែងកាន់ហើយគឺអត់មានអីក្រៅពីរងទុក្ខរងទុក្ខភ័យខ្លាចខុតញាប់ញ័រទេដូចជាសត្វមរឹកឃើញខ្លាភ័យខុតជាប់ពួកខ្លាវាអត់កាន់សិលអស់សត្វមរឹកនៅក្រៅចំណីខ្លាពួនក្នុងហ៊ុនទាំងភ័យខ្លាចខ្លាឃើញឈានជើងធ្វើដំណើរទៅរកទីខ្លាចខ្លាចចាំនៃភ័យដើរភ័យឈរភ័យអង្គុយភ័យមនុស្សយើងទាំងអស់គ្នាខំប្រឹងរកទីចិញ្ចឹមជីវិតនៃតែពីភ័យខ្លាចគេសម្លាប់ខ្លាចគេលួចគេឆក់គេប្លន់ពួកទាំងអស់នោះຕົកដូចជាសត្វខ្លាអត់ទៅធ្វើស្រែចំការណាចាំតែផ្លប់ហ្នឹងមកចាំតែលួចចាំតែឆក់ម្ចាស់ទ្រព្យដេកកើតទៅຕົកអត់មានសុខអញ្ចឹងវាប្រពុតជាម្ចាស់លោកវិសុខលោកសំដែងគេហៅថាសន្តិកៈធម៌សំដែងមនុស្សធម៌ណាគឺសើ5នៅសម័យព្រះគេហៅមនុស្សធម៌នេះនឹងគេហៅមនុស្សធម៌ឯដល់បច្ចុប្បន្នគេកែទៅថាសទ្ធិមនុស្សតែឥឡូវនឹងគេថាសទ្ធិមនុស្សហ៎សើ5ហ្នឹងមនុស្សធម៌ហ្នឹងគេកែមកជាសទ្ធិមនុស្សនៅណាកាន់សើ5ទើបនឹងមានធម៌ជាមនុស្សនៅណាកាន់សើ5ទើបនឹងមានសទ្ធិមនុស្សក្នុងខ្លួនណែហើយតាបដសើ5ហ្នឹងចេញហើយគឺអត់ណៃការគម្រាមមនុស្សការគិតសេចក្តីស្លាប់ដោយការកំណត់បន្ថែមអត់ចេះចប់ថាមិនបានចេះចប់ទីណៃតែការកំណត់ច្រើនពេកអញ្ចឹងអញប្រើការកំណត់ដើម្បីទុកដើម្បីឲ្យឯងអន់កុំឲ្យសំឡាប់ទៀតថ្ងៃនឹងឈ្នះថ្ងៃក្រោយនឹងអន់មានកម្លាំងឈ្នះម្ដងអញ្ចឹងការឈ្នះបដូរគ្នាព្រះសម្ដែងថាក្នុងសម័យណាដែលភឺកាលឡើងងឹតបាត់តែកំភ្លេចថាខែមានរនួយមានខ្មៅពេលណាភ្លើងបាត់ងឹតកើតពេលណាកុសលកើតអកុសលរលត់ពេលណាកុសលរលត់អកុសលកើតវាជិះគ្នាទៅវិញទៅមកដោយបពុរិស័ទលោកកើតជាកត្យាលកបណ្ឌិតណាលោកស្រែកលោកថាជីតាំងមេជីតាំងមេគឺអញឈ្នះហើយពួកគាត់ដួសទៅដងសឹកទៅឡង
ដែលសាក្របស្ទៅមកកចប់ហើយចប់កັບប្រចាស់មួយហើយស្ដេចទៅមកវាច្បាំងឬសោតានគាត់ផ្សេងអញ្ចឹងសួរថាឯងផ្សេងឈ្មោះអ្នកណាលើឃើញតែម្នាក់ឯងព្រះថាខ្ញុំនេះបួស6ដងសឹក6ដងនេះបួសលើកទី7ខ្ញុំស្ញះកិលេសខ្មាំងខាងក្នុងខ្ញុំបួសមិនស្ដាច់ដោយសារចោកកាត់នឹងក្របស្ទៅតែជំនះព្រះអង្គមិនបសារទេព្រះអង្គទើបតែមកឈ្នះតែជំនះព្រះអង្គនឹងប្រឡប់ចាញ់វិញព្រោះជំនះព្រះអង្គដោយអញ្ញាណណាចាញ់ព្រះអង្គគេសង្ងំឈាមតែកំកិច្ចខាងណៃក្រៅគេឈ្នះព្រះអង្គវិញជំនះណាប្រឡប់ចាញ់វិញជំនះនោះមិនប្រសើរឡើយជំនះណាដែលមិនត្រឡប់ចាញ់វិញជំនះនោះគឺបសារជំនះណាដែលប្រើដោយអាវុធដោយដាវដោយលំពេងដោយក្រមសេងជំនះនោះមិនប្រសើរទេព្រោះនឹងត្រឡប់កាន់វិញជំនះណាដែលបកគលកម្មសិល5ឈ្នះទូសាក់ខ្លួនឯងឈ្នះគំនិតកាប់សម្លាប់ខ្លួនឯងជំនះនោះគឺប្រសើរព្រោះម្នាក់ម្នាក់ឈ្នះមិត្តឈ្នះសម្លាប់សត្វអស់គ្នាគិតគិតថាអញឈប់សម្លាប់ទាំងអស់គ្នាអញ្ចឹងជំនះនោះឈ្នះរហូតទល់អវសានជីវិតគ្មានណាមកច្បាំងណាទេនេះបានភាសាហ្នឹងគឺវាព្រឹងវាព្រឹងដែរវិធីទប់ទល់ចោរកម្មដោយប្រើខ្នោះប្រើខ្ញៀងប្រើគប់ប្រើច្បាក់កាត់ទូកណេះឆ្នាំតែនោះឆ្នាំមិនចេះអស់ចោលទេព្រោះកំណត់អ្នកលួចនៅតែមានគាត់នៅចោលក៏មានពីរហ៎ចោលមួយវាថើបចោលចំពោះមុខចោលមួយកំបាំងមុខចោលចំពោះមុខលួចមុខឆ្លន់មុខរឹបអូសមុខកំបាំងមុខអានេះជាស៊ីត្រូវតែល្បិចតាំងវាភ្នែកទីងតាំងពីកលោតាំងពីតោតាំងពីប៉ាន់តាំងពីសែងតាំងពីថ្លឹងតាំងពីវាស់អីលួចតិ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 ចគេអត់ដឹងអានេះគេហៅលបកំបាំងមុខប៉ុនសុតចោររស់ស៊ីសំណោកសោកប៉ាន់គម្រៀងកំខែងខុសច្បាប់រត់សុតតែចោរទាំងអស់សុតតែចោរព្រោះចោរមកអំពីចុរៈធៀបលួចលួចតំបោះមរស័យក៏ចោតលួចទៅឈើម្ដងក៏ចោតអ្នកទៅលួចក៏ចោអ្នកជូនទៅលួចក៏ចោអ្នកប្រងឲ្យលួចក៏ចោសុទ្ធតែចោទាំងអស់ឲ្យទៅរួមកំណត់ក្នុងការលួចគឺចោទាំងអស់អត់ទេអស់ព្រោះគុកច្បាក់ខ្នោះស្ងៀងទាំងអស់នេះការកាត់ទោសទាំងអស់នេះចោលវាខ្លាចទីវាសង្ងំទៅប៉ុន្តែវានៅតែលួចណាយើងមិនបងឈប់លួចទេសម័យណាដែលយើងទៅតែជាផុសគូម៉ូតូម្លានទៀតដល់ពេលទៅគម្រាមបាត់អញ្ចឹងអត់ប្រសើរទេអត់សុខសន្តិភាពទេអញ្ចឹងត្រូវតែកាន់សិលមិនលួចហ្មងម្នាក់ម្នាក់ពលរដ្ឋទាំងអស់ក្នុងសង្គមនឹងគឺមានគំនិតលែងលួចទាំងអស់គ្នាបានឡើងពាក្យថាយុត្តិធម៌ណាប្រកបដោយកតិយុត្តិធម៌នេះពាក្យយុត្តិធម៌មួយម៉ាត់នៅទីនោះឯងក្នុងកម្មសិលឯងដល់កម្មសិលគឺយុត្តិធម៌ឯង
មានសច្ចធម៌ការពិតរបស់ព្រះសម្ដែងចឹងណាតើតើមានកម្រិតលែងលួចអ្ហាលែងលួចលែងស៊ីសំណូកសោកប៉ាន់លែងអីទៅមនុស្សធ្វើការទាំងអស់អញ្ចឹងបាននៅក្នុងសម័យព្រះបាននៅឃើញក្នុងបសោតមួយគេសួរព្រះថាបបពិតបងធ្វើយ៉ាងម៉េចអស់ចោលនេះបានព្រះអង្គទៅសម្ដែងតែបើចង់ឲ្យអស់ចោលតើតអ្នកដឹកនាំប្រទេសនេះមហាក្សត្រសម័យនោះចែករំលែកនៅប្រទេសជាតិរបអ្នកធ្វើការងារទាំងអស់ត្រូវនិយាយចំជីវិតឲ្យបានត្រឹមទៅអញ្ចឹងបានតែក្នុងសម័យព្រះអ្នកធ្វើការនោះឲ្យបានចែកជាចំណែក4ណាតែខែព្រះខែដែលបានមកគេហៅថាបៀវត្តគុណមាញ់មួយចំណែកចំម៉ែងចំឪគេបានអានឹងបានអស់ចោលអស់អំពើពុករលួយមួយចំណែកសម្រាប់ចិញ្ចឹមពោះចិញ្ចឹមមួយចំណែកចិញ្ចឹមកូនគេចិញ្ចឹមម៉ែចិញ្ចឹមឪគេឲ្យរស់ហើយចិញ្ចឹមកូនគេឲ្យរៀនឲ្យសូនសកសារពុលរហូតដល់ការចែកទ្រព្យឲ្យទៀតហ៎មួយចំណែកសម្រាប់ចិញ្ចឹមពោះនេះហើយជាជីវតាមួយចំណែកសម្រាប់ធ្វើសង្ឃៈខចំពោះសង្គមវិជាកទៀនកសាងជាតិមាតុភូមិមនុស្សធម៌អ្នកក្រអ្នកបំផត់អ្នកលំបាកនេះព្រះខែមាសវ័នក៏តែប្រកបដោយអង្គ4ហ្នឹងបានអស់អំពើពុករលួយអស់ចោរកម្មនេះពុទ្ធសម្ដែងនឹងសោតអញ្ចឹងអស់ហើយមានដំណានលួយដំណានទៀតគ្រប់គ្រាន់អស់ហើយបើសិនជាមាសវ័នលុយខំធ្វើការហ្នឹងគ្រាន់តែចាំតែពោះហ្នឹងវាមិនក៏ផងរឿងអីធ្វើមិនវាត្រូវតែស្វែងរកពេលតែស្វែងរកមានហ្វីទេល្អអខអញ្ចឹងវាមិនអស់អញ្ចឹងអត់ប្រសើរទេនេះមូលដ្ឋានការកសាងសន្តិភាពសម្រាប់សង្គមមនុស្សនោះប្រមុនគឺធ្វើយ៉ាងម៉េចឲ្យជីវភាពសង្គមមនុស្សពលរដ្ឋមានការរស់នៅបានស្រួលអាហ្នឹងមូលដ្ឋានធំនិយាយគ្នាណាដេកងាប់ទេទៅការទីបើគ្មានអាហារវាអត់រស់អញ្ចឹងគឺថាវាសាធនាធានសំខាន់ណាស់តែកាន់តែលែងលួចហើយគឺវាអស់ចោលហ្មងអ្នកធ្វើការងារទាំងអស់មានជីវិតរស់នៅរហូតដល់ប្រពុតចំចាស់លោកសម្ដែងថាវិរិយាត្រូវចែករំលែកនៅពូជស្រូវពូជពោតសណ្ដែកល្ងដំណាំដាំដុះទាំងអស់ពលរដ្ឋដែលចេញការអ្នកធ្វើការកម្មអ្នកធ្វើការបុគ្គលិកមានកសិករមានកម្មករមានអីទាំងអស់ហ្នឹងខាងកសិកម្មប្រជាពូជពោតសណ្ដែកអីសត្វសារពើជួយទៀតជួយឲ្យមនុស្សទាំងអស់នោះធ្វើស្រូវធ្វើស្រែសកាបនីបានទាំងអស់គ្រប់គ្រាន់ខោប្រពុតសណ្ដែកដល់អស់មួយដល់ណាធ្វើឡាឲ្យតែយើងកម្មតាមមានបាយហោយ៉ាអអញ្ចឹងបានមានបសុនមកកន្លែងទៀតលោកបច្ចៈលោកបច្ចៈអំពីវិរិយជាមួយអង្គលោករៀបចំប្រទេសខុសដំណងចំនួននោះគេហៅចំនួនកັບខាងដើមមនុស្សយើងអាយុដល់ទៅ80000ឆ្នាំណាវិរិយាអត់មានសិលវិរិយាអត់មានសង្ឃៈធម៌ត្រឹមត្រូវចំពោះបរិ
ម្ល៉េះមានអ្នកបំសត់មានអ្នកអត់ឃ្លានទៅធ្វើជាចោរកម្មទៅចោរកម្មហើយដល់សោកសារពើអញ្ចឹងទៅដល់ពេលចាប់បានសួរឯងខ្វះអីខ្ញុំអត់លុយចាយអញ្ចឹងយកមកចាប់ទេហើយដល់ចោរហ្នឹងវាបានមាសហ្នឹងមកចាប់វាគិតថាអីលុយនេះស្រួលបើសិនតែគេមិនទាន់បានមកក្បាច់ខប់បើគេទាន់ស្ដាច់ឲ្យមកចាប់អញ្ចឹងលួចឯងថែមទៀតគិតពីលួចត្មងលួចត្មងគ្នាដាច់គិតថាចំឯងទៅឲ្យវាស៊ីវាទៅជាអត់ទៅលួចដូចអញ្ចឹងអាម៉ាយកវាទៅទៅកាត់ក្បាលចោលលើកឃើញកាត់ក្បាលចោលហ្មងយកវាទៅកោសក់កោតតដើរវៃស្គរប្រាប់មហាជនហើយយកវាទៅសម្លាប់តចោលបើថាអីបរិជាចេញសម្លាប់បើអញ្ចឹងយើងធ្វើដាវដើម្បីការពារខ្លួនពីដើមអត់មានដាវមានដំណើរអីទេអត់ទេអញ្ចឹងក៏ធ្វើដាវការពារខ្លួនពេលណាឈ្នះគ្រោះទៅពេលណាចាញ់ក៏ងាប់ទៅគ្នាដាវនឹងជាឈានឡើងរហូតដល់អ្វីអ្វីដែលមានក្នុងលោកវាច្រើនទៅច្រើនទៅអញ្ចឹងបានថាវាមិនបានសុខទេអញ្ចឹងបានថានេះសិលជាប្រធាននៃសន្តិភាពអាឥឡូវយើងនិយាយអំពីសិលទី3មនុស្សទាំងអស់អត់គោរពនេះប្រពន្ធឯងនេះប្រពន្ធគឺអត់ចេះទៅវត្តទាំងអស់ទៅសុខហ៎អត់សុខទេអញ្ចឹងបានជាត្រូវតែស្វាមីភរិយាយើងមើលតែប៉ុណ្ណេះបានហើយមិនមើលច្រើនទេមនុស្សដែលមានប្រពន្ធពីរណាអាសតកាយហ៎ហើយសុខឃើញទេនឹងនិយាយតាឆ្លប់ឮច្រើនដែរអ្នកខ្លះខ្លះកន្លងកាត់ទៀតផងក៏បាក់ក្នុងខ្លួនប្រពន្ធដើមប្រពន្ធចុងប្រពន្ធទី1ប្រពន្ធទី2ចឹងថាខាងដើមគេមានអិសរាភិបចឹងថាខាងចុងគេមានអិសរាភិបក៏បាក់ចិត្តហើយសុខសាន្តនឹងគេគឺផងប្រពន្ធកាមាន2មានបញ្ហាចេះសង្វនចាប់ទៅចាំមកអត់សុខអញ្ចឹងបានថាជួសិល5ឯងទី1មិនសម្លាប់ទី2មិនលួចទី3ដូចជាប្រទេសខាងក្រៅបាត់តាន់នេះណាកណាប់វាយល់ខ្ញុំអត់តាន់នេះនឹងវាយល់ឲ្យឃើញឲ្យឃើញអស់តម្លៃរបស់សិលដែលប្រែតក្បាលមួយម៉ាត់នេះជីវិតជីវិតជាប្រធាននៃសេចក្តីចម្រើនធ្វើអីក៏វាចេះចម្រើនធ្វើស្រែក៏ចម្រើនទៅធ្វើពោធិ៍ធ្វើក៏ដែរចេះចម្រើនទៅរោទាចិត្តតែមានទៅមានទៅវាគ្មានចោលណាលួចអត់អញ្ចឹងកសាងប្រទេសមាតុភូមិនឹងក្លាយទៅជាអរិយប្រទេសកាលណាមានសិលគ្រប់គ្រាន់យើងទៅមនុស្សទាំងអស់មានសិលធម្មជាតិប្រែប្រួលហើយផ្លូវព្រៀងលក្ខលក្ខតាមរដូវតាមពេលវេលាមិនរៀងឲ្យងប់តែក៏មិនឃ្លៀងឲ្យតរតែរលួយណាវាឃ្លៀងដែរដែលកើតឡើងសម្រាប់ប្រទេសអ្នកមានគុណធនគ្រប់ខ្ញុំកាលឡើងស្មើហ្មងកាលខែខ្ញុំម្ដងខ្ញុំម្ដងពេញចម្ពោះទ្វីបទាំងអស់សពមិនស្កកមិនរលួយណែខំចិត្តផែដល់ផែអញ្ចឹងទៅដាំតូតធ្លាប់បាន10បាវឡើង100បាវធ្វើស្រូវធ្លាប់បានមួយតោនបាន10តោនពេលចូលសំដាយទាំងអស់បានដល់គុណផលនៅក្នុងប្រទេសងាកទៅដំណាំដំដុះងាកទៅស្រែចម្ការងាកទៅស្អីស្អីអូយទុំវិញសុទ្ធតែល្អហើយប្រសើរទាំងអស់
ធ្វើតិចបានច្រើនលក់យកមកធ្វើអីក៏បានដែរឃើញទេកាលណាដល់ប្រទេសធ្វើអីក៏បានធ្វើអីក៏បានធ្វើក៏បានលុយស្ថិរភាពលុយមានតម្លៃលុយសម្រាប់ជាតិច្រើនហើយដល់លុយច្រើនយកទៅអញ្ចឹងគណៈកម្មាធិការបុគ្គលិកនៅធ្វើការងាររបស់គ្រប់គ្រាន់នេះចេះចម្រើនទៅរហូតក្លាយទៅជាអរិយប្រទេសអញ្ចឹងបានន័យថាចឹងជាប្រធាននៃសេចក្តីចម្រើនណាអញ្ចឹងយើងស្ដាប់ប៉ុណ្ណឹងទៅប្រធាននៃសេចក្តីចម្រើនប្រធាននៃសន្តិភាពប្រធាននៃសេចក្តីល្អអញ្ចឹងសំខាន់ស្អាតនៅក្នុងល្ងាចនេះខ្ញុំមនាបានភាពនឹងសូមបញ្យលអំពីផ្លូវបប្រតិបត្តិខ្លះតែមុននឹងចូលយើងបញ្ជាក់អំពីសិលបន្តិចសិនព្រោះសិលនឹងវាជាបាទសិលការលើកមុនយើងបានសិក្សាហើយឥឡូវសូមប្រែសិលមួយម៉ាត់ទៀតលោកដែលថាសីតលដ្ឋោសិលមានន័យថាតិចនេះមានន័យចាំសីតលៈមែនតិចមិនតែផ្ដៅតែតិចមកអញ្ចឹងសិលនៅក្នុងចិត្តទៀតនៅក្នុងចិត្តនៅក្នុងហត្ថយវធោនេះសិលនៅក្នុងចិត្តនេះហើយចិត្តនឹងជ្រាបនៅតាមចិត្តជ្រាបនៅក្នុងបេះដូងបេះដូងហ្នឹងជាកន្លែងចិត្តជ្រាបនៅហើយហត្ថយវធោហត្ថយវធោរូបហើយនៅក្នុងបេះដូងយើងហ្នឹងមានចិត្តរសាចិត្តជាទីកើតនៅមនុស្សវិញ្ញាណធាតុចិត្តទាំងអស់ហ្នឹងកើតនៅនឹងហត្ថយវធោហ្នឹងឯងនឹងចិត្តនៅនឹងអីចិត្តនឹងវាមានក្តៅមានតិចចិត្តនៅក្នុងហ្នឹងមានក្តៅមានតិចអញ្ចឹងចិត្តក្តៅដោយអំណាចនៃកិលេសដែលជាគ្រឿងស្បៃមកនឹងចិត្តក្តៅអញ្ចឹងក្តៅចំគឺទោសៈនេះទោសៈទោសៈហ្នឹងមានន័យថាធម្មជាតិប្រទុះឬក៏គិតប្រទុះបើយើងនិយាយខាងក្រៅមកថាខឹងខឹងវួម៉ៅក្តៅកុហកកាហាយនេះនឹងទោសៈហើយនៅចិត្តហ្នឹងនៅចិត្តហ្នឹងខឹងវួម៉ៅក្តៅកាហាយដល់ពេលចិត្តហ្នឹងខឹងក្តៅវួម៉ៅបានបញ្ចេញមករូបនេះមករូបឃើញឲ្យយើងស្គាល់រូបមុខឡើងកុហកស្នែងក៏ហមមុខក៏ហមស្នែងក៏ហមចង់ចើមមុខទូមុខល្វីងអីចឹងទៅកញ្ញៃកញ្ញើតអីចឹងទៅគឺថាការដែលវាចេញមកខាងក្រៅដែលធ្វើឲ្យរាងកាយយើងផ្លែកធម្មតាមិនមានសល់ម្ដោះ
មានមកពីចិត្តខឹងខាងក្នុងខាងក្នុងខឹងដល់ខឹងបានដល់ក្ហមនៃក្លោនចងចើមមានសភាពប្រែប្រួលផ្សេងឡើយចាយទាំងដល់នៅពេលដែលខឹងត្រូវក្តៅក្ហល់ក្ហាយទាំងអស់អត្តជាទេដៅក្ហល់ក្ហាយអត់ស្រាក់ស្រានអត់ចំណុកសុខសบายទេអញ្ចឹងចិត្តក្តៅកាយក៏ក្តៅនេះចិត្តមិនវាក្តៅមុនវាជាបច្ច័យដល់កាយកាយនឹងងប់ភ្លើងឈាមដឹកឆិតពេញរាងកាយទាំងអស់នឹងទោសៈហើយដល់យើងសិក្សាអំពីសិលដល់ពេលសិលចូលទៅទៅផលិតទោសៈចំសិលជាធាតុជាទៅហើយសិលៈសិលៈធាតុធាតុជាសិលជាទឹកអមរិតចង្កាលោហៅថាសិលជាឱសថនេះជាឱសថសិលជាឱសថសិលជាទឹកអមរិតកាលណានៅក្នុងចិត្តជាចិត្តបកគនោះមិនខំនេះមិនមួម៉ៅមិនក្តៅក្ហាយជាចិត្តស្ងប់ស្ងាត់ជាចិត្តប្រកបដោយមេត្តាធម៌ព្រោះអ្នកមានសិលមានចិត្តមេត្តាមានន័យថាស្រឡាញ់រាប់អានចំពោះសត្វអញ្ចឹងកាលបើមិនខឹងទៅស្រឡាញ់រាប់អានវាដូរយ៉ាងវាត្រូវតែដូរចា៎ណាវាត្រូវតែដូរចឹងកាលបើមិនខឹងទៅស្រឡាញ់រាប់អាននៅក្នុងចិត្តយើងហ្នឹងនៅក្នុងចិត្តយើងហ្នឹងអញ្ចឹងសិលនេះកាលណាចូលជ្រោកទៅធ្វើឲ្យចិត្តយើងបជាក់ព្រោះចិត្តมันមានព្យាបាទมันមានកំណុំឲ្យបានបជាក់ដេះដូងធ្វើឲ្យកាយចាប់ព្រះរាជានិកាយទាំងមូលមានភាពបច្ចៈទៅប្រកដីស្រួលខ្លួនព្រោះភ្លើងកំហឹងវាអស់ទៅនឹងសិលឹងនឹងដែលសិលប្រែថាបច្ចៈបច្ចៈចិត្តបច្ចៈកំណត់បច្ចៈរាងកាយបច្ចៈបាត់ដងបាត់ដងវាមិនទុកកញ្ជ្រោលឡើយវាមិនខ្ញោចបាត់អញ្ចឹងវាត្រូវបានដល់សេចក្តីស្ងប់កាយស្ងប់ចិត្តនេះស្ងប់ចាយស្ងប់ចិត្តចាំបានថារឿងសិលវិសេសវាថាជាគូបរិបៈនឹងទោសៈកាលណាទោសៈកើតសិលរលត់ពេលណាសិលកើតទោសៈរលត់នេះវាធម៌ហ្នឹងអត់នៅជាមួយគ្នាទេបរិបៈកើតមួយរលឹកមួយមួយកើតមួយរលឹកសិលកើតទោសៈរលឹកទោសៈកើតសិលរលឹកនោះដែលយើងសិក្សាអំពីធម៌បណ្ឌិតទៅយើងលែងនិយាយរឿងផ្លូវកាយវិចារវិចូលទៅដល់វិញក្នុងបរមត្ថធម៌នេះចូលទៅដល់ផ្ទៃខាងក្នុងវិញនិយាយទៅធម៌ពីរឯងសិលទោសៈ
សិលគឺមេត្តាធម៌ឯងមេត្តាធម៌មេត្តានឹងប្រែថាស្និទ្ធរាប់អានពេញចិត្តរាប់អានតែមិនមែនស្នេហាទេដល់កម្មគុណនេះវាថារាប់អានអាមត្តក្នុងទីនេះត្រឹមតែជាទូបធរដោយមិនមានជាបាបមិនរាប់អានដោយការមរិយទេរាប់អានដោយទូបធរចិត្តដែលសះស្រាយចិត្តដែលផុតចាកដីមួមកដោយកហល់កហាយក្នុងសត្វក្នុងបុគ្គលគឺមានតែសេចក្តីស្រស់ស្រាយរីករាយចូលចិត្តចំពោះសត្វទូទៅទាំងអស់នឹងមេត្តាធម៌ហ្នឹងឯងជាទូតិលៈជាទូតិលៈកណ្ដាលចូលមកក្នុងចិត្តទជាបាត់ទោសៈកាលណាបើសិនជាខ្លួនយើងម្នាក់ទជាមនុស្សទាំងអស់ប្រពុតជាម្ចាស់លោកសម្ដែងថាបុគ្គលក៏បីឈ្នះខ្លួនដោយខ្លួនឯងបុគ្គលក៏បីឈ្នះខ្លួនឯងប្រសើរជាងឈ្នះអ្នកដទៃណាហើយឈ្នះខ្លួនឯងគឺឈ្នះទោសៈឈ្នះព្យាបាទខ្លួនឯងចុះបើសិនជាមនុស្សម្នាក់ម្នាក់ក្នុងលោកមានចំហដូចគ្នាមានកតិដូចគ្នាមានការអប់រំចិត្តដូចគ្នាគឺស្ថិតនៅក្នុងមេត្តាធម៌ដូចគ្នាហើយកំចាត់បងនៅទោសៈដូចគ្នាដូច្នេះមនុស្សក្នុងសង្គមនេះសត្វតែជាមនុស្សតិចនៅវាតិចហ្នឹងវាបានមកអញ្ចឹងហ្មងមិនបាច់ចាំទៅស្វែងរកឯណាទេទូតែមានចិត្តខ្លួនឯងម្នាក់ម្នាក់ទៅវាតិចទៅហើយដូចនៅក្នុងមិត្តមនីយើងអញ្ចឹងវត្តមិត្តមនីនេះមានមនុស្សជាង200នាក់យកបើម្នាក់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 ទូមានចិត្តដាក់នៅក្នុងវត្តជាង200នាក់ហ្នឹងវាតិចទាំងអស់អ៊ីចឹងល្អឯងល្អបញ្ហាឯងគ្មានទេមានសេចក្តីស្ងប់អត់មានទាស់គ្នាអត់មានខឹងគ្នាអត់មានជេរគ្នាអត់មានបាយគ្នាអត់មានបចោលគ្នាគឺមានតែសេចក្តីរាប់អានរវាងគ្នានឹងគ្នាទៅវិញទៅមកជាង200នាក់អញ្ចឹងដល់ក្នុងរាជធានីភ្នំពេញមួយគ្រប់វត្តគ្រប់អារាមគ្រប់ខណ្ឌគ្រប់សង្កាត់ពលរដ្ឋនៅក្នុងក្រុងនេះសត្វតែកញ្ញាអប់រំចិត្តទូលមានចិត្តកំចាត់ចិត្តខឹងបង្កើតមេត្តាចិត្តអញ្ចឹងមនុស្សក្នុងរាជធានីនេះជាមានអនាខណ្ឌអនាទេអញ្ចឹងបើសិនជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាខេត្តនិងក្រុងជាង20ខេត្តទាំងអស់នាំគ្នាកសាងចិត្តអញ្ចឹងទៅដបរកស៊ីទៅធ្វើសុខចិត្តអញ្ចឹងទៅវាតិចក៏ដឹកគ្នាទៅម្ល៉េះហើយវាតិចអស់មកប្រទេសចុះបើមនុស្សទាំងអស់នៅក្នុងប្រទេសនៅក្នុងស្ទើរអាក្រិចអាមេរិកអឺរ៉ុបអាស៊ីទាំងអស់ហ្នឹងអូស្ត្រាលីគ្រប់ទីបណ្ដាប្រទេសក្នុងលោកគិតតែពីអឺរ៉ុបពីធ្វើការងារប្រកបអាជីវកម្មតាមកម្លាំងហើយយកមកហូបអង្គុយទូមានចិត្តដូចគ្នាតែមិនខឹងមានតែមេត្តាធម៌អញ្ចឹងវាតិចអស់នៅក្នុងចំពោះទ្វីបនៅក្នុងទ្វីបទាំងអស់នេះនេះនឹងយើងត្រូវយល់ថាសិលតលៈសិលប្រែថាតិច
មែនមែនម៉ាស៊ីនត្រជាក់ទេមែនម៉ាស៊ីនត្រជាក់ទេហើយក៏មែនតាហោត្រជាក់ដែរគឺវាជានាមធម៌មួយដែលអាស្រ័យនៅក្នុងចិត្តមនុស្សនេះគឺមេត្តាធម៌មេត្តាចិត្តមានក្នុងបុគ្គលណាតិចក្រៃលែងតិចជាងការតិចក្នុងលោកប្រដាប់តិចទាំងអស់នេះវាតិចមិនសែនមិនសែនតែវាមិនអាចតិចដល់ចិត្តទេវាតិចត្រឹមតែកាយហើយវាជាចំហាយឲ្យទួលចិត្តទៅប៉ុណ្ណឹងឯងតែវាមិនតាំងនៅទេតែតិចខាងក្នុងកាលណាបើសិនតិចវាតិចហើយបញ្ចវេរីណាបញ្ចវេរីគឺ5យ៉ាងការកាប់សម្លាប់នេះរវាងគ្នានឹងគ្នាមិនមានទេក្នុងលោកនេះមនុស្សអាយុខ្លីគ្មានទេមានតែមនុស្សអាយុដល់កម្មព្រោះគ្មានជនណាម្នាក់ទៅសម្លាប់ជនណាម្នាក់សោរកម្មលួចឆក់រវាងគ្នានឹងគ្នាគ្មានទេអញ្ចឹងប្រសម្បត្តិតាំងនៅរហូតដល់ទុកហើយរលួយគ្មានណាកម្មយកទៅទេទី3ទេវរាចាប់ប្រពន្ធកូនគ្នាទៅវិញទៅមកមិនមានអញ្ចឹងសត្រូវការតាមការចាប់ការចងរវាងគ្នានឹងគ្នាទៀតក្នុងលោកនេះកាលណាបើសិនជាមានមេត្តាសតិចក្នុងខ្លួនហើយមនុស្សទាំងអស់ត្រូវមានសច្ចធម៌បលហើយជន់រងទឹកភ្នែកដោយសារការធ្វើនយោបាយកុហកបោកប្រាស់គ្នាគ្មានមនុស្សអត់មានទេវាមានតែសច្ចធម៌ហើយអ្នកពោលសច្ចក្រៅអំពីសិលគ្មានទេអានៅក្នុងចិត្តយើងមិនមានធម៌នឹងមកការផឹកទឹកប្រវឹងមកឲ្យអាប់គួរសង្គមមនុស្សទៀតអត់មានអញ្ចឹងទាទាំង5យ៉ាងមិនមាននៅក្នុងមនុស្សនេះទេវាតិចប្រទេសខាងក្នុងវាតិចប្រទេសខាងក្រៅអញ្ចឹងមនុស្សតំលាទាំងអស់រងាប់នៅពី5យ៉ាងទាំងអស់មិនមានតិចតិចអញ្ចឹងតិចត្រួតអញ្ចឹងទៀតថាសុខទៀតថាចម្រើនទៀតថាសន្តិភាពក៏នឹងការឡើងជាលំដាប់ដោយព្រោះអាស្រ័យមានសិលជាហេតុមានសិលជាទីតាំងមានសិលជាដើមចមមានសិលជាសមុដ្ឋានមានសិលជាដែនកើតមានសិលជាប្រភពជាហេតុជាបច្ច័យជាសមុទ្ទ័យជាអាហារនេះនេះមានសិលនឹងបងអស់ដែលក្នុងមេយមកៈពលរអមកខ្សែខន់ខោប្រពុតជាម្ចាស់តិចអញ្ចឹងអាតែកាយខ្លួនក្តៅល្ងាប៉ុន្តែចិត្តនៅតែជាប្រារយាងនឹងសេតលៈហ៎សេតលៈសិលក្រេផតិចយល់ទេយល់នៅអបងនៅវាលោកតាយល់ណានេះពាក្យមួយម៉ាត់ដែលយើងត្រូវសិក្សាយើងត្រូវចេះនិយាយថាសីតលខោសីឡង់ឥឡូវហ្នឹងចឹងសីតលខោសីឡង់សិលមានអត្ថាតិចនេះ
អញ្ចឹងបើយើងនេះយើងប្រែថាសិលមានន័យថាតជាអញ្ចឹងបានអត្ថនឹងគុណន័យសិលមានន័យថាតជាអញ្ចឹងយើងរៀនមកណាសិរថោសិលังសិលមានអត្ថាកំពូលសិសត្ថោសិលังសិលមានអត្ថាក្បាលសិតលថោសិលังសិលមានអត្ថាតជាខណ្ឌដើមដងសិលក្ខណថោសិលังសិលមានអត្ថាប្រកដីយើងរៀនហើយអញ្ចឹងបើយល់ហើយប៉ណ្ណឹងវាបានណាស់ហើយណាអញ្ចឹងមនុស្សលោកបានតិចគ្មានអីក្រៅពីសិលទេនាំគ្នារាប់អានសិលទៅទទួលស្គាល់សិលទៅកាន់សិលទៅប្រនិបត្តិសិលទៅគោរពបូជាចំពោះសិលទៅសុខហើយវាតិចហើយវាស្រួលហើយវាសន្តិភាពហើយវាចម្រើនអ្វីអ្វីក្នុងលោកទាំងអស់វាចេះតែចម្រើនឡើងកាលណាបើធម៌ចម្រើនផែនដីនេះចម្រើនដែរធម៌នឹងចឹងកាលណាបើធម៌ធ្លាក់ចុះផែនដីធ្លាក់ចុះអាយុកាន់តែខ្លីឥឡូវនៅមួយម៉ាត់ទៀតសេវថោហ៎ណែសេវថោសៃឡាំងសិលមានអត្ថាសុខផ្សេងខ្វាន់នេះផ្សេងចាក់ទុកសេវៈនឹងផ្សេងចាក់ទុកមានខាងចុងនេះល្អមែនទែនសិលមានសេចក្តីថាសុខសប្បាយឬថាបើយើងប្រែមកឲ្យស្រួលសិលមានសេចក្តីថាសន្តិភាពស្រួលចម្រើនល្អស្អីគឺចម្រើនដែរចម្រើនអស់កាលណាមនុស្សយើងតិចចិត្តតិចបេះដូងតិចកាយតិចអាយុវែងពណ៌សម្បល្អត្រង់ជាល្អសេចក្តីសុខកើនស្កានប្រាជ្ញាឈ្លាសវៃនេះក្នុងរាងកាយយើងប្រែប្រួល